សូមស្វាគមន៍បងប្អូនទាំងអស់គ្នាថ្ងៃនេះជួបនឹងគ្រូសាស្ត្រជាថ្មីម្ដងទៀតហើយគឺនៅក្នុងថ្ងៃប្រហ័សទី11ខែមីនាឆ្នាំ2020/21បុរេគណិតចាអញ្ចឹងកូនដឹងហើយបុរេគណិតគឺយើងរៀនអំពីលេខចាអញ្ចឹងសូមឲ្យកូនទាំងអស់គ្នាចានៅផ្ទះឧស្សាហ៍ចារាប់លេខគឺពីលេខ1ដល់លេខ20ផងដែរសូមរាប់ឲ្យបាន3ដងចាកុំកុហកណាមុននឹងធ្វើកិច្ចការផ្ទះសូមរាប់ឲ្យបាន3ដងគឺពី1ចាដល់20ផងដែរចាចាអញ្ចឹងកាលពីថ្ងៃមុនចាយើងរៀនដល់លេខហ្នឹងយើងរៀនដល់លេខហ្នឹងដែរកូនចាអ្នកគ្រូដឹងថាកូនអរគុណប្រកបជាចាំហើយចាគឺលេខហ្នឹងកូនគឺលេខ10 11គាត់ថាអរគុណលេខ11លេខ11ចាអញ្ចឹងលេខ11របស់យើងមានលេខហ្នឹងខ្លះដែរកូនចាលេខ11គឺយើងមានលេខ1និងលេខ1ចាអ្នកគ្រូបានបញ្ជាក់ហើយកាលពីលេខ10គឺយើងមានចាប់ពីលេខ1ដល់លេខ9គឺយើងមានតែ1មួយខ្ទង់ទេតែមើលបានថាពីលេខ10ទៅគឺយើងមានរហូតដល់2ខ្ទង់ស្រាប់បាននេះកូនចាអញ្ចឹងលេខ11ត្រូវនឹងចំនួនប៉ុន្មានដែរកូនចាអញ្ចឹងលេខ11ក៏ត្រូវនឹងចំនួន11ដូចគ្នាចាអញ្ចឹងលេខ11របស់អ្នកគ្រូគឺមានផ្លែអីគេនឹងគាត់ហើយមានពណ៌អីដែរចានេះគឺជាផ្លែពោតហើយពណ៌របស់វាគឺពណ៌ចាគឺពណ៌ចាគឺពណ៌លឿងចាអញ្ចឹងកូនកូនទាំងអស់គ្នាធ្លាប់ញ៉ាំពោតទេចាពោតគឺមានរសជាតិឆ្ងាញ់មែនតើណាអ្នកគ្រូគិតថាកូនទាំងអស់គ្នាប្រកបជាចូលចិត្តចាអញ្ចឹងចង់ដឹងថាតើពោតរបស់អ្នកគ្រូមានចំនួនប្រមាណផ្លែអញ្ចឹងយើងត្រូវតែរាប់ហើយវិធីសាស្ត្រនៅក្នុងការរាប់យើងត្រូវធ្វើម៉េចចាគឺចង្អុល1រាប់1ផងដែរចាអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរយើងរាប់ចំនួនជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាតោះ1 2 3 4 5 6 7 8 9 10 10 11ចាអញ្ចឹងនេះគឺជាចំនួន11ត្រូវនឹងលេខ10 11ចាគូនថាទាំងអស់គ្នាចំនួន11ចាចំនួន11ចាចាចំនួន11ចាសូមបញ្ជាក់ឲ្យបានច្បាស់ផងថានេះគឺជាចំនួនហើយនេះគឺជាលេខចាកុំច្រឡំគ្នាណាកូនណាអញ្ចឹងនេះគឺជាលេខ11នេះគឺជាចំនួន10 11ចាអញ្ចឹងលេខ11គឺមានលេខ1និងលេខ1វិធីសាស្ត្រនៅក្នុងការសរសេរគឺគេសរសេរសូមឲ្យស្មើគ្នាផងដែរឧទាហរណ៍យើងសរសេរលេខ1បែបនេះអញ្ចឹងលេខ1មួយទៀតក៏យើងសរសេរផងគ្នាដែរណាកូនណាអត់ឲ្យលើក្រោមហើយក៏មិនឲ្យធំតូចស្រាប់បានទេចាសំទោសដោយសារក្តារខៀនអ្នកគ្រូមិនសូវមានក្រឡាទេចាសូមទៅសេម្ដងទៀតហ្មងដើម្បីឲ្យស្អាតណាចាយើងត្រូវព្យាយាមទៅសេឲ្យស្អាតណាគុនណាចាសរសេរស្អាតហើយប៉ុនគ្នាផងដែរចាលេខ11លេខ11គឺមានលេខ1និងលេខ1ចាអញ្ចឹងលេខ1គឺគេសរសេរមាន3ដំណាក់កាលលេខ1មួយទៀតក៏សរសេរមាន3ដំណាក់កាលដូចគ្នាចាអញ្ចឹងសង្ឃឹមថាកូនៗទាំងអស់គ្នានៅផ្ទះឧស្សាហ៍ចារកចង្កឹះឬក៏ទុយឬក៏ជាដុំថ្មគូតិចតូចចាកូនរាប់ឲ្យបានចំនួន11ជាច្រើនដងណាកូនណាដើម្បីឲ្យចាដើម្បីឲ្យកូនតាំងតស្គាល់ថាចំនួន11នឹងឲ្យបានច្បាស់លាស់ផងដែរចាហើយអ្នកគ្រូសូមឲ្យកូនៗទាំងអស់គ្នាឧស្សាហ៍សរសេរនៅលើក្តារឈ្នួលឲ្យបានច្រើនណាកូនណាដើម្បីឲ្យកូនងាយសរសេរហើយសូមទាញសរសេរតាមដំណាក់កាលរបស់អ្នកគ្រូផងដែរចាអញ្ចឹងថ្ងៃនេះសង្ឃឹមថាកូនៗទាំងអស់គ្នានឹងបានយល់កាន់តែច្បាស់អំពីលេខ11និងចំនួន10 11ចាថ្ងៃនេះសូមអរគុណសូមជម្រាបលា